ានមកឡានហ្នឹងអញ្ចឹងឲ្យទៅ2ដងម្ដងជើងទៅឡានសូមគោរពនឹងជម្រាបសួរប្រិយមិត្តទូទាំងជនណានកំពុងតាមដាននៃការផ្សាយផ្ទាល់របស់ Post News នេះគឺជាកវណីរថយន្តពីរគ្រឿងបុកគ្នាត្រង់ចំណុចផ្លូវបែកជា4បាត់ពីផ្លូវទាំង Stop កម្ពុជាក្រោមកែជាមួយផ្លូវ109បាទដែលស្ថិតក្នុងស្កាត់មណ្ឌលរំខណ្ឌ7មករារាជធានីភ្នំពេញបាទដែលជាកម្មីរថយន្តបុកជាមួយរថយន្តនេះហើយប្រិយមិត្តបាទរថយន្តម៉ាក់ស៊ីណាពីគ្រឿងដែលពណ៌ទឹកមាសបាក់ពាក់ស្លាកលេខភ្នំពេញ 2Y96-35 បាក់បើកបោដោយបរមម្នាក់តាមបដោយផ្លូវកម្ពុជាក្រមហើយក៏បាក់បុកជាមួយនឹងរថយន្តលុចស៊ីសបាក់ 507S ពណ៌ទឹកមាសដូចគ្នាបាក់ពាក់ស្លាកលេខរត់06-79-99បាក់បានបុកចំបាទវារជនបដាឲ្យរងការខូចខាតទៅយ៉ាងដំណំផងដែរបដាហេតុការណ៍គឺមិនបង្កឲ្យមានអ្នករងរបួសនោះទេគឺរងការខូចខាតតែរថយន្តតែប៉ុណ្ណោះបាទតែបើដល់ហេតុការណ៍នេះគឺកាលឡើងតាមបដោយផ្លូវ109កាយជាមួយនឹងផ្លូវកម្ពុជាក្រមតរតែម្ដងដែលនៅនឹង stop បាទផ្លូវបៃជា4ហើយរថយន្តម៉ាស៊ីណាពតមីផងដែរគឺរងការខូចខាតផ្នែកខាងស្ដាំចង្កៀងនៃរថយន្តបាទហើយបាននេះគឺជារថយន្តលុចស៊ី507ហ៎បាទពណ៌ទឹកមាសដែលពាក់ស្លាកលេខរត់06 2បាទ79-99បាទរងការខូចខាតទ្វារផ្នែកខាងឆ្វេងនៃរថយន្តពិសេសបាទខ្ញុំថាទៅទ្វារផ្នែកខាងឆ្វេងនៃរថយន្តបាទជាជីវរជនសេរីទំនើបជន507S ពណ៌ទឹកមាសបាទជនលុចស៊ីពណ៌ទឹកមាស 507S LX លុចស៊ី LX 507S បាទបាក់ពាក់ស្លាកលេខរត់06 2-79-99ហើយហេតុការណ៍នេះគឺមិនបង្កមានការឆ្នាក់ដល់អ្នកណាមួយទេព្រមទាំងរងការខូចខាតតែរថយន្តតែប៉ុណ្ណោះហើយរថយន្តលុចស៊ី507នេះគឺបើកហ៎តាមរយផ្លូវ109ព្រមទាំងហើយបាទហើយបាននេះគឺជារថយន្តលុចស៊ី507ដែលរងការខូចខាតនៅខាងឆ្វេងទ្វារនៃរថយន្តបាទបាទយថាការនេះគឺស្ថិតក្នុងសង្កាត់មណ្ឌលរំខណ្ឌ7មករាបាទកែងផ្លូវ109ជាមួយនឹងផ្លូវកម្ពុជាក្រម
បាទនេះគឺជារថយន្តម៉ាកស៊ីណាបាទតាក់ស្លាយភ្នំពេញ 2Y96-35 រងការខូចខាតផ្នែកខាងមុខនៃរថយន្តយ៉ាងដំណំរបស់ខ្ញុំបាទហើយយ៉ាងណាមិញសម្រាប់យករងចាំសមត្ថកិច្ចជំនាញបាទនៃអធិការដ្ឋាននគរបាលខណ្ឌ7មករាដើម្បីវាស់វែងយករថយន្តទាំងពីរបាទយកទៅរក្សាទុកនៅក្នុងរងចាំដោះស្រាយតាមនីតិវិធីច្បាប់ផងដែរបាទនេះគឺជាករណីរថយន្ត2គ្រឿងបុកគ្នាត្រង់ចំណុចផ្លូវ stop by ជា4បាទផ្លូវកម្ពុជាក្រោមតែមួយផ្លូវ109ដែលស្ថិតនៅសកាត់មណ្ឌលរំខណ្ឌ7មករារាជធានីភ្នំពេញបាទហើយតាមណាមិញរឿងចង់រថយន្ត2នឹងដោះស្រាយគ្នានៅឯអធិការដ្ឋានខណ្ឌ7មករាអរគុណពេញមិត្តហើយព័ត៌មានលម្អិតបន្ថែមយ៉ាងណាសូមការងារសារព័ត៌មានជួយយើងអាប់ដេតជូនបន្តទៀតព័ត៌មានរបស់ខ្ញុំបាទនឹងធ្វើស្ក្រេតរកាពណ៌សូមអរគុណសូមគោរព